Homepage ជម្រាបសួរនិងស្វាគមន៍មកកាន់ Dealshaker តោះចាប់ផ្ដើមជាមួយគេហទំព័រដើមរបស់វេទិកានោះនៅទីនេះអ្នកអាចស្វែងរកការផ្សព្វផ្សាយពាណិជ្ជកម្មដ៏ទាក់ទាញបំផុតអំពីកិច្ចព្រមព្រៀងផ្សេងៗគ្នានៅក្នុងពិភពលោកកិច្ចព្រមព្រៀងទាំងអស់ត្រូវបានរៀបចំតាមប្រភេទផ្សេងៗគ្នាអ្នកក៏នឹងរកឃើញជម្រើសស្វែងរកដ៏ល្អផងដែរប្រសិនបើអ្នកបានចុះឈ្មោះហើយអ្នកចង់ចូលក្នុងនាមជាអ្នកទិញឬពាណិជ្ជករចុចប៊ូតុងចូលដែលនៅខាងស្ដាំដៃអ្នកត្រូវតែបំពេញអាសយដ្ឋានអ៊ីមែលរបស់អ្នកពីសម្ងាត់ហើយអ្នកត្រូវបានភ្ជាប់ទៅក្នុងប្រព័ន្ធមានប៊ូតុងរហ័សទៅកាន់រទេះលក់មជ្ឈមណ្ឌលសារនិងការជូនដំណឹងរបស់អ្នកនៅខាងឆ្វេងអ្នកអាចឃើញជម្រើសភាសាអ្នកអាចជ្រើសរើសក្នុងចំណោមរូបិយប័ណ្ណជាច្រើនប៊ូតុងការកំណត់ទីតាំងបើវិធីដ៏មានប្រយោជន៍នឹងងាយស្រួលក្នុងការត្រងកិច្ចព្រមព្រៀងនៅទីនេះយោងទៅតាមជំរើសនៃទីតាំងមានជំរើស2ដើម្បីត្រងកិច្ចព្រមព្រៀងពីប្រទេសជាក់លាក់1ទម្រង់កិច្ចព្រមព្រៀងនិងកិច្ចព្រមព្រៀងដែលបានបញ្ជូនទៅប្រទេសជាក់លាក់1ការដឹកជញ្ជូនទៅជាមួយមនុស្សទម្លាក់ចុះប្រសិនបើអ្នកចង់ឃើញកិច្ចព្រមព្រៀងពិភពលោកអ្នកជ្រើសរើសជំរើសទី1ទូទាំងពិភពលោកឬជ្រើសរើសទ្វីបអាហ្វ្រិកអឺរ៉ុបឬប្រទេសជាក់លាក់មួយឧទាហរណ៍បារាំងការចម្រោះមួយមួយត្រូវបានឆ្លុះបញ្ចាំងជាសកលហើយអាចមើលឃើញនៅក្នុងគេហទំព័រទាំងមូលអ្នកក៏អាចជ្រើសរើសរូបិយប័ណ្ណផ្សេងផងដែរវិធីនេះអ្នកនឹងឃើញតម្លៃនៃកិច្ចព្រមព្រៀងជារូបិយប័ណ្ណរៀងរៀងខ្លួនដែលអ្នកបានជ្រើសរើសបតុងបារាំងសម្រាប់ការស្វែងរកកិច្ចព្រមព្រៀងដោយពាក្យកលឹះគឺនៅទីនេះកិច្ចព្រមព្រៀងដែលបានផ្សព្វផ្សាយដែលបានបង្ហាញនៅទីនេះគឺមានសារៈសំខាន់ខ្លាំងណាស់កិច្ចព្រមព្រៀងលក្ខណៈពិសេសគឺជាកិច្ចព្រមព្រៀងដែលផ្សព្វផ្សាយដោយពាណិជ្ជករដូច្នេះពួកវាអាចមើលឃើញច្រើនបំផុតនៅក្នុងទំព័រលើកលែងតែការផ្តល់ជូនពិសេសមានផ្នែក Deal of the Day កិច្ចព្រមព្រៀងផ្សព្វផ្សាយដែលបានផ្សព្វផ្សាយពាណិជ្ជកម្មការបញ្ចុះតម្លៃនិងការកាត់បន្ថយតម្លៃមួយចំនួនអ្នកអាចស្វែងរកកិច្ចព្រមព្រៀងការផ្សាយពាណិជ្ជកម្មសម្រាប់ទំនិញនៅសេវាកម្មបានយ៉ាងងាយស្រួលនិងរហ័សតាមប្រភេទផ្សេងៗគ្នាដែលពេញនិយមបំផុតនៅលើទីផ្សារពួកវាអាចចូលប្រើបាននៅផ្នែកខាងលើនៃទំព័រឧទាហរណ៍ទំនិញរបស់កុមារគ្រឿងអលង្ការគ្រឿងអេឡិចត្រូនិកឡាមានប្រភេទការធ្វើដំណើរចំណូលចិត្តនិងការកំសាន្តនិងផ្សេងៗទៀតប្រភេទទាំងអស់អាចមើលឃើញនៅទីនេះយកចិត្តទុកដាក់លើផ្នែកអ្នកលក់ដាច់បំផុតដែលមានកិច្ចព្រមព្រៀងលក់ដាច់បំផុតរីករាយនឹងការទិញទំនិញរបស់អ្នក Enjoy your shopping.